ชิวเชียงก็มันเชียงเธอการเธอการกายกาคือสมาร์ทคิดจีว่าเธอสะสมแม่นใช่ให้เลื่อนรอมเลี้ยงช่างรถกาจะจุ่มออกไปให้พอสะสมชิวสายดื้อมั้ยตาสงรามชีวายกมกตตอ Black Pink Exchange Black Pink in your love อกูไหนដាក់រមបានតា Black Pink នេះដាក់ជើងនេះទៅឲ្យរមមកបន់បត់ទៅចាក់បត់នេះរមទៅហើយ TikTok ញោមគំនិតអាតាមានវាស្លាប់បានក្នុង K ម្ដងទេបានមកវីដេអូទេមកវីដេអូហ្នឹងអានឹងឃើញខ្ញុំចាស់ទៀតណាវីដេអូលុយគេទៀតអានឹងបានតាមអឺអាសាខេឥឡូវហ្នឹងបានចាក់ទៅ3K ឥឡូវខ្ញុំអស់លោកគេមិនដឹងអូខេចូលខ្លួនឯងហ្នឹងអឺអានឹងចាស់ខ្ញុំវីដេអូរបស់ខ្លួនឯងហ្នឹងមកឈ្មោះបងខ្ញុំបាន K មកខាងថតខ្លួនឯងហ្នឹងអត់ទេពួកដល់ខ្លួនវីដេអូអាចទៅឃើញគាត់ផាត់អាចទៅឃើញខ្មែរចូលខមមិនចាស់គាត់ចូលខមមិនជីងហូបនេះទៅចាំងទេក្រាដូចដីខ្មែរយើងទៅសេះទេក្រាបានខ្ញុំអត់ដឹងបែមិនបាយប៉ុនប្រហែលទេគាត់ទៅសេះត្រូវចាំងទេក្រារបស់ខ្មែរយើងឲ្យតែមានខ្មែរចូលខមមិនតែមានគាត់ឯងគេឆ្ងល់ថាពួកឯងទៅដល់ខ្ញុំទៅដល់